នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ចាប់ពីរដ្ឋធានីវ៉ាស៊ីនតោននាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកដានៀងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទសេចបណ្ឌិតក៏សូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃពុធមួយកើតខែពិសាឆ្នាំរកានុបស្សពុទ្ធសករាជ2006ខែមេសាគ្រិស្តសករាជ2017អាមេរិកក្រុងកាត់បន្ថយចាប់ប្រាក់ចំណូលអភិវឌ្ឍន៍ស្ទើរតែទាំងស្រុងដល់ប្រទេសកំពុងអភិវឌ្ឍន៍ទៅជួយនានានៅលើពិភពលោករួមទាំងកម្ពុជាផងលោកកំសខាប្រកាសការពារលទ្ធផលបោះឆ្នោតឲ្យបានសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងសកល អង្គការ Confrel អំពាវនាវឲ្យក្រុមការងារចែកបានព័ត៌មានបោះឆ្នោតប្រកាសជំហរអភិជាក្រិតសាលាក្រុងភ្នំពេញមិនអនុញ្ញាតឲ្យប្រារព្ធខួបប្រាំឆ្នាំនៃឃាតកម្មលើសកម្មជនការពារប្រៃឈើលោកជុតវិធីនៅមុខព្រះបរមរាជវាំងរួមនឹងព័ត៌មានមួយចំនួនទៀត បាទជាដំបូងនេះខ្ញុំបាទសេចបណ្ឌិតសូមជូនព័ត៌មានពុស្តារ សេចក្តីព្រៀងថវិកាឆ្នាំ 2018 របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកបង្ហាញថារដ្ឋបាលលោកប្រធានាធិបតីដូណាល់ត្រាំគ្រោងនឹងកាត់បន្ថយទឹកប្រាក់ជំនួយអភិវឌ្ឍន៍ស្ទើរតែទាំងស្រុងដល់ប្រទេសកំពុងអភិវឌ្ឍន៍តិចតួចនានានៅលើពិភពលោកក្នុងនោះរួមទាំងកម្ពុជាផងដែរអ្នកវិភាគនិងក្រុមមើលការអភិវឌ្ឍន៍សង្គមមើលឃើញថា ការគ្រោងកាត់បន្ថយចំនួនរបស់អាមេរិកនេះគឺធ្វើឡើងជាលក្ខណៈទូទៅហើយមិនមានជាប់ពាក់ព័ន្ធទៅនឹងដំណើរការវិវត្តថ្មីៗនៃស្ថានភាពនយោបាយនៅប្រទេសកម្ពុជានោះឡើយបាទលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះទស្សនាវដ្តីគុណយោបាយការបរទេស Foreign Policy Magazine របស់អាមេរិកផ្សាយការពីថ្ងៃទី24ខែមេសាកន្លងទៅថ្មីៗនេះឲ្យដឹងថា រដ្ឋបាលរបស់លោក Donald Trump គ្រោងនឹងកាត់បន្ថយចំនួនសម្រាប់ឆ្នាំ 2018 ដល់ប្រទេសកម្ពុជារហូតដល់ទៅ 70.5% តាមគម្រោងនេះកម្ពុជាអាចនឹងបាត់បង់ទឹកប្រាក់ចំនួនពីអាមេរិកសម្រាប់ឆ្នាំ 2018 រហូតដល់ទៅជាង 54 លានដុល្លារអាមេរិកដែលកាលពីឆ្នាំ 2016 កន្លងទៅកម្ពុជាទទួលបានចំនួនពីអាមេរិកសរុបចំនួនជាង 77 លានដុល្លារអាមេរិក ក្នុងចំណោមទឹកប្រាក់ចំនួនរបស់អាមេរិកសម្រាប់ប្រទេសកម្ពុជាកាលពីឆ្នាំ 2016 កន្លងទៅដែលមានចំនួនទឹកប្រាក់សរុបជាង 75 លានដុល្លារអាមេរិកនេះចំនួនសម្រាប់អភិវឌ្ឍចំនួនជាង 34 លានដុល្លារអាមេរិកនឹងត្រូវកាត់បន្ថយទាំងស្រុង 100% ដូចគ្នានេះដែរមូលនិធិទ្រទ្រង់សេដ្ឋកិច្ចចំនួន 8 លានដុល្លារអាមេរិកនឹងត្រូវកាត់បន្ថយទាំងស្រុង 100% ដោយឡែកកម្មវិធីសុខាភិបាលសកលរបស់ក្រសួងការបរទេសអាមេរិកចំនួនជាង 6 លានដុល្លារអាមេរិកនឹងត្រូវកាត់បន្ថយ 18.3% មកនៅត្រឹម 5 លានដុល្លារអាមេរិកនិងកម្មវិធីសុខាភិបាលសកលរបស់ USAID ចំនួនជាង 28 លានដុល្លារអាមេរិកនឹងត្រូវកាត់បន្ថយ 37.4% មកនៅត្រឹមជាង 17 លានដុល្លារអាមេរិកវិញជារួមសម្រាប់ឆ្នាំ 2018 ខាងមុខនេះកម្ពុជាអាចនឹងទទួលបានចំនួនសរុបពីអាមេរិក តែត្រឹមទឹកប្រាក់ចំនួនជាង 22 លានដុល្លារអាមេរិកប៉ុណ្ណោះ មិនមែនមានតែប្រទេសកម្ពុជាមួយទេដែលអាចនឹងទទួលរងការកាត់បន្ថយចំនួនរបស់អាមេរិកសម្រាប់ឆ្នាំ 2018 ខាងមុខនេះប្រទេសឡាវប្រទេសថៃនិងប្រទេសទីម័រខាងកើតអាចនឹងបាត់បង់ចំនួនរបស់អាមេរិករហូតដល់ទៅ 100% ទាំងស្រុងតែម្ដងដោយឡែកប្រទេសវៀតណាមអាចនឹងត្រូវកាត់បន្ថយចំនួនក្នុងកម្រិត 19.9% ប្រទេសឥណ្ឌូនេស៊ីនឹងត្រូវកាត់បន្ថយចំនួនក្នុងកម្រិត 26.1% ប្រទេសហ្វីលីពីនក្នុងកម្រិត 39.4% ប្រទេសប៉ាពួញូវីណេកាត់បន្ថយក្នុងកម្រិត 66.4% រីឯប្រទេសចិននឹងត្រូវកាត់បន្ថយចំនួនរហូតដល់ទៅ 93.9% ការក្រុមកាត់បន្ថយទឹកប្រាក់ចំនួនអភិវឌ្ឍរបស់អាមេរិកដល់ច្រើនលើសលប់មិនធ្លាប់មានពីមុនមកនេះស្ដែងឲ្យឃើញពីការផ្លាស់ប្ដូរគោលនយោបាយការបរទេសអាមេរិកដោយផ្ដោតអាទិភាពទៅលើអធិបតេយ្យនិងការអភិវឌ្ឍក្នុងស្រុករបស់ប្រទេសអាមេរិកនិងដើម្បីប្រជាជនអាមេរិកកាំងវិញម្ដងក្រុមការដឹកនាំរបស់លោកប្រធានាធិបតីដូណាល់ត្រាំយ៉ាងណាក៏ដោយ
ពង្រៀងថាវិការចំណាយសម្រាប់ឆ្នាំ 2015នេះអាចនឹងត្រូវបានកែប្រែត្រង់ផ្នែកណាមួយដែលត្រូវឆ្លងកាត់ការពិភាក្សាដេញដោលយ៉ាងល្អិតល្អន់មុននឹងដាក់ឲ្យរដ្ឋសភាអាមេរិកអនុម័តនាពេលខាងមុខគណៈមន្ត្រីយុទ្ធថ្ងៃទី 25 ខែមេសានេះអាស៊ីសេរីនឹងមិនទាន់អាចតាក់ទងមន្ត្រីនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាលោកជុំសន្តិរីបានឡើយទេដើម្បីសុំប្រតិកម្មតបឆ្លើយតបទៅនឹងព័ត៌មានខាង
ការក្រុងកាត់បន្ថយចំនួនរបស់អាមេរិកខាងលើនេះគឺធ្វើឡើងជាលក្ខណៈទូទៅហើយមិនមានជាប់ពាក់ព័ន្ធនឹងដំណើរការវិវត្តថ្មីៗនៃស្ថានភាពនយោបាយនៅប្រទេសកម្ពុជាឡើយលោកមានប្រសាសន៍ថាប្រសិនណាបើការក្រុងកាត់ចំនួននេះកើតមានតែមកលើប្រទេសកម្ពុជាតែមួយទេនោះទើបអាចពាក់ព័ន្ធនឹងការវិវត្តនយោបាយនៅក្នុងប្រទេសកម្ពុជាក្នុងរយៈពេលកន្លងទៅ ទៅរាប់ពាន់លានឈុតទៅថាវាដូចជាមានរៀងស្អីដែលធ្វើឲ្យបះពាល់ដល់ផែនទីថាវិការរបស់កម្ពុជាដែរណាក៏ប៉ុន្តែរឿងមួយដែលធ្ងន់ធ្ងរនោះគឺវាហាក់ដូចជាធ្វើឲ្យកម្ពុជានឹងកាន់តែងាកខ្លួនទៅរកប្រទេសឯកលោកប្រទេសចិននឹងកាន់តែធ្ងន់ទៅធ្ងន់ទៅលោកបណ្ឌិតមាននេះបន្តថា ភាគច្រើននៃប្រទេសដែលពឹងផ្អែកលើប្រទេសចិនសុទ្ធតែជាប្រទេសក្រីក្រនិងមិនសូវលូតលាស់ឬអភិវឌ្ឍខ្លាំងនោះទេហើយថាចំនួននិងចំនួនរបស់ប្រទេសចិនមកដល់ប្រទេសក្រីក្រទាំងនោះក៏បានផ្ដល់នូវផលវិបាកជាច្រើនដែរនៅក្នុងប្រទេសទទួលតួយ៉ាងដូចជាការវិនិយោគទៅលើវិស័យរ៉ែដីធ្លីផ្សេងៗជាដើមច្រើនតែបង្កឲ្យមានការប៉ះពាល់ដល់ពលរដ្ឋក្រីក្រនៅក្នុងប្រទេសទទួលលោកបណ្ឌិតមាននេះមានប្រសាសន៍ថា ការក្រុងកាត់បន្ថយចំនួនរបស់អាមេរិកនាពេលខាងមុខនេះអាចនឹងបណ្ដាលឲ្យកម្ពុជាបន្តធ្លាក់ចូលទៅក្នុងការខ្ចីបុលបំណុលពីបរទេសជាពិសេសប្រទេសចិនកាន់តែខ្លាំងឡើងបន្ថែមទៀតវាលើទៅមិនមែនតែប្រទេសវៀតណាមទេវៀតណាមត្រូវបានដាក់ខាងនយោបាយតែខាងថវិកាវៀតណាមដូចជាមានរឿងជួយមកគ្រប់គ្រាន់នេះណាអញ្ចឹងវាមិនត្រឹមតែចិនហើយចិនគាត់ត្រូវតែចិនគឺបានន័យថាប្រទេសកម្ពុជាយើងចង់មិនដឹងយើងល្អទៅក្នុងប្លុកកុម្
ប្រទេសកម្ពុជារបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឲ្យដឹងថារដ្ឋាភិបាលកម្ពុជាចំពាក់បំណុលប្រទេសចិនច្រើនជាងប្រទេសណានាទាំងអស់កិត្តិកម្មឆ្នាំ2016កម្ពុជាចំពាក់ចិនសរុប 2,870 លានដុល្លារអាមេរិកទួលេខដដែលឲ្យដឹងទៀតថាសរុបត្រឹមឆ្នាំ2016រដ្ឋទូទាត់សងបំណុលទៅប្រទេសចិនវិញបានសរុបចំនួន 760 លានដុល្លារអាមេរិក ទំនាក់ទំនងរវាងកម្ពុជានិងបច្ចឹមប្រទេសជាពិសេសសហរដ្ឋអាមេរិកមួយរយៈចុងក្រោយនេះហាក់មានភាពល្អកករក្រោយពេលដែលអាមេរិកនិងបច្ចឹមប្រទេសនានាបានរិះគន់រដ្ឋាភិបាលកម្ពុជាយ៉ាងធ្ងន់ធ្ងរពាក់ព័ន្ធនឹងករណីការធ្វើឯកសារតនកម្មច្បាប់ស្ដីពីគណៈបកនយោបាយការចាប់អ្នកការពារសិទ្ធិមនុស្សដាក់ពន្ធនាគារនិងការគាបសង្កត់គណៈបកប្រឆាំងដូចគ្នានេះដែរកម្ពុជាក៏បានទាមទារឲ្យអាមេរិកលុបចោលបំណុលតាំងពីសម័យសង្គ្រ
tăng tài trợ bạc cánh thả rõ đàm rích, thả rùm lốp ảnh thập tại Campuchia, nâng thả, cùng phong thua dụ tình yêu ca giang sọ sạ sọ sẵm, đâm bây ở miền ca phạp bắt đầu rồi bọc cực rộng nơi Campuchia, tạm được giá ca bắt đầu ca cộng trô rồi bọc luôn, nơi bị cỏi cả nạ bạc bạc trăng rạch thả bị báo, nâng ông ca mình mến rạch thả bị báo. Nhâm bạc miền rất, Azizari, Washington. กระดาษสังกูจิตบานสมรจริบจอมสมัยวิสมัยลังวิ่งกลายปีกระทรวงมหาดไทยจับตุกสมัยวิสมัยเลือกตีมวยเชื่อเรื่องบาลมาสิ้นดักนอมกระดาษปะกาปิดามคาบินาถ้าอ่านว่าตุ้ยปีและคันติกะระบกลวนเฮาจำเริงเอากระดาษปะนี้ริบจอมลังวิ่งเนี่ยคลอมมือนโยบายอยู่คืนท่ากาโรคเล่ระบบรถทาบาลในปีนี้คือมันเบี้ยนเอาไว้กลายปีเจตนาจองทบุเอากระดาษปะประชังดาดอเพลตัวชะลอดูลอย บาดลูกมอมรีรอดอเมริกาป้อนเมนี่สมัยบีสมัยเลือกตีปีได้ดำเร็วกันนะปะประชังเรียบจอมสายจิตไม่ลังเวนเปรื่อยมันยุติเนียกาโฆษณาบอกชนาทคมสังกัดแดนนอร์ซอลเปประมาณปีสัปดาห์เทียดโดยสารกระทรวงมหาดไทยจุ่มตัวถ่าสมัยเลือกตีมวยคือปะประชังจิรุรุกบาลมาซินดักนอมปะหรือรูปเลือดคันติกาดบอกครวน อองสมัยเดมีนาจูรวมมาปีมาเพย์ปรามรีทินิคายกรองระบบคณะปะประชังสำหรับเดอไอกระชันเลือดสำนาซอมถ้วยวิสาตนะการตรองประกาศแต่ประปิดไม้ได้กระทรวงมหาดไทยจุ่มตัวลูกเอชไอเอียงอนุประเทียนคณะปะสกรูเชียระดังถ่า
ពីសោតនកម្មដែលធ្វើឡើងពេលនេះគឺមិនមែនត្រឹមតែប្រកាសសារសប្រាំពីរថ្មីទេពលគឺការកែតម្រូវនេះគឺកែត្រង់លេខរៀងថែមទៀតផងព្រោះលក្ខន្តិកៈដែលជាច្បាប់កម្ពុជារបស់គណៈបកនេះមានតែ 9 លោកកម្មសខាប្រធានគណៈបពប្រឆាំងបញ្ជាក់ចំហថាសិលឹកឆ្នោតក្នុងអាណត្តិនេះត្រូវតែការពារឲ្យបានអំពីលទ្ធផលចុងក្រោយដែលពលរដ្ឋខំប្រឡងសេចក្តីទុកចិត្តឲ្យតាមរយៈការបោះឆ្នោតមួយដែលសេរីត្រឹមត្រូវយុត្តិធម៌និងតម្លាភាព ថ្លែងទៅកាន់អ្នកគ្រប់គ្រងនិងសមាជិកការពិព្រឹកថ្ងៃទី23ខែមេសាលោកកឹមសខាហាក់ដូចដឹងជាមុនថាគណៈបពប្រឆាំងមួយនេះអាចនឹងទទួលបានការគ្រប់គ្រងនិងឈានទៅគ្រប់គ្រងឃុំសង្កាត់ក្នុងពេលខាងមុខជំនួសបកកណ្ដាលណាយ គណៈបកសង្គមជាតិត្រូវទទួលភារកិច្ចមួយដល់ខ្លួនស្គាល់គឺការពារសិលឹកឆ្នោតជូនប្រជាពលរដ្ឋការពារសិលឹកឆ្នោតជូនប្រជាពលរដ្ឋនេះហើយជាភារកិច្ចសំខាន់បំផុតទាក់ទិនរឿងនេះលោកខងពុធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតយល់ឃើញថានេះជារបៀបរបស់អ្នកនយោបាយក៏ប៉ុន្តែអ្វីដែលគោជបមានគឺវិធានការគ្រប់គ្រងឲ្យហើយក្នុងការការពារនិងធានាពីលទ្ធផលចុងក្រោយនៃសិលឹកឆ្នោត នៅក្នុងកម្មវិធីនយោបាយសម្រាប់ការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះគណៈបកប្រឆាំងបានរៀបចំសមាជិកក្រុមប្រឹក្សាឃុំសង្កាត់គឺមានកម្លាំងស្មើនឹងគណៈបកប្រជាជនកម្ពុជាដែរលោកកឹមសខាមានសុទ្ធិធិនិយមថាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលរៀបចំរួចហើយទាំង 1,646ឃុំសង្កាត់នៅទូទាំងប្រទេសគឺជាការបង្ហាញសាច់ដុំរួចជាសាច់ថានឹងដណ្ដើមកៅអីឃុំសង្កាត់បានសម្រាប់អាណត្តិនេះ ជាញឹកញាប់លោកហ៊ុនសែនតែងគម្រាមពីការការសង្គ្រាមប្រសិនបើការឈ្នះឆ្នោតលើនេះមិនមែនជាបកកាន់អំណាចនោះទេនៅក្នុងពិធីសម័យវិសាមញ្ញការពីព្រឹកថ្ងៃទី23ខែមេសាលោកកឹមសខាក៏បានថ្លែងការពីដែរថាមេដឹកនាំគណៈបកប្រឆាំងមិនធ្លាប់មានប្រវត្តិជាមេដឹកនាំបាញ់បោះនោះទេហេតុនេះគឺរឿងតែមិនអាចបន្តឲ្យទៅជាមានសង្គ្រាមថែមទៀតផងនៅពេលគណៈបកសង្គ្រោះជាតិឈ្នះឆ្នោត ក្នុងដំណាក់កាលដ៏តានតឹងខាងមុខនេះមែនគឺឡើងមកយើងគឺធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតដើម្បីនាំមកនៅការផ្លាស់ប្តូរជីវិតជំនាញគឺយើងអត់មានធ្វើដំណើរទៅធ្វើសង្គ្រាមទេយើងអត់មានធ្វើដំណើរទៅវាយទៅដំទៅឈ្លោះប្រកែកជាមួយអ្នកណាទេក្រៅពីនេះលោកកម្មសខាត្អូនតែថាសប្តាហ៍នេះគណៈបក្សសង្គ្រោះជាតិរងសម្ពាធគ្រប់បែបយ៉ាងដែលមិនអាចធ្វើអ្វីការសំបីការប្រើប្រាស់ក្នុងការបញ្ចេញមតិ ប្រតិកម្មនឹងការរិះគន់នេះលោកសុកអេសាអ្នកនាំពាក្យគណៈបព្វប្រជាជនកម្ពុជាចំអថាតាមពិតលោកកម្មសខាកំពុងតែភ្លេចខ្លួនក្នុងពេលដែលលោកកំពុងមានសេរីភាពពេញទីហើយបែរជារិះគន់ថាគណៈបព្វប្រឆាំងត្រូវហ៊ុំព័ទ្ធសេរីភាពទៅវិញ ខ្ញុំសូមមិននិយាយទេក៏ប៉ុន្តែខ្ញុំយល់ថាអាដាមកម្មសខាថាគេនិយាយបានតែគណៈបកសង្គ្រោះជាតិនិយាយមិនបានអានឹងវាផ្ទុយអំពីការបកាយគឺព្រោះអាដាមកំពុងតែនិយាយបានហើយលើឲ្យមកថានិយាយមិនបានគាត់និយាយថាមិនបាននៅពេលគាត់កំពុងតែនិយាយបានមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដឹងថាគេនឹងបញ្ជូនលទ្ធផលសម័យវិសាមញ្ញពលគឺការធ្វើវិសោធនកម្មលក្ខន្តិកៈជាលើកទី2នឹងបញ្ជូនទៅក្រសួងមហាផ្ទៃនៅថ្ងៃទី26ម
ជាមួយនឹងកញ្ញាជាទីមេត្រីតេតតូនឹងបញ្ហានេះដែរលោកអេងចៃអៀងមន្ត្រីជាន់ខ្ពស់នឹងជាអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់នៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីការប្រយុទ្ធថ្ងៃអង្គារម្សិលមិញថាអ្វីៗបានបំពេញចប់សពគ្រប់រួចរាល់អស់ហើយលោកជឿថាក្រសួងមហាផ្ទៃនឹងអស់មានអ្វីទើសទៀតហើយបន្ទាប់មកគណៈកម្មាធិការនយោបាយរបស់គណៈបក្សសង្គ្រោះជាតិនឹងកោះប្រជុំដើម្បីតែងតាំងអនុប
ដែលបានបង្កើតអង្គការមួយដែលមានឈ្មោះថាអង្គការសមាជិកកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជា ហៅកាត់ថាអង្គការខំហ្វ្រែលប្រចាំនៅខេត្តរតនគិរីអំពាវនាវឲ្យក្រុមការងារចែកបានព័ត៌មានបោះឆ្នោតប្រកាន់ជំហរអព្យាក្រឹតដើម្បីចែកបានជូនដល់ប្រជាពលរដ្ឋដោយគ្មានការរើសអើងគណៈបកនយោបាយបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោករដ្ឋាភិបាលជុំវិញព័ត៌មាននេះ អ្នកខ្លោមើលការចែកបានព័ត៌មានបោះឆ្នោតជូនប្រជាពលរដ្ឋនៅខេត្តរតនគិរីបញ្ជាក់ថាជាងមួយសប្តាហ៍កន្លងទៅនេះ
ในสังกัดลำบันซีกรบบรรลุงดามีนประชีพรอดเลยฉลาดการแจกบันปอร์มีนบอชนาทประพฤติเตอร์ดาวรุ่นหนึ่งบานและตะพอลเจียงสายเสพีร้อยในตัวเลขเนี่ยเจาะชุมบอชนาทขนมคุ้มมีนจำนวนเจียงประมวยปอนเนี่ยลูกกัดสมควรหากรมการงี้เจาะแจกบันปอร์มีนบอชนาทรูมีนไม่พูมสมาชิกกรมประชาคมสังกัดหนึ่งมันตรีคมสังกัดเตรียมจำกาบอชนาทหากนี้มันตรีจังลูกเตรียมประกันจำพออักขิกรัดแจกบันปอร์มีนบอชนาทจูนประชีพรอดบานตัวปอร์มีนกุดกรอนนำใบแต่ชูรูมบอชนาทมีทั้งไงต
ការបោះឆ្នោតឲ្យខ្ញុំអីអញ្ចឹងណាយើងវាតែងតែមានបហាពាក្យហ្នឹងដល់ពេលអញ្ចឹងយើងសនំពោសុំឲ្យប្រើប្រាស់នៅរូបភាពណាមួយដែលបាត់តាមគាត់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានចេញគោលការណ៍ឲ្យមន្ត្រីរៀបចំការបោះឆ្នោតឃុំសង្កាត់សហការជាមួយអាជ្ញាធរភូមិឃុំ ចែកបានព័ត៌មានបោះឆ្នោតជូនប្រជាពលរដ្ឋចាប់ពីថ្ងៃទី16ខែមេសាដល់ថ្ងៃទី6ខែឧសភាក្នុងករណីបានលើសល់ត្រូវយកមករសាទុកនៅក្រៅឡៃគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតសម្រាប់ចែកជូនប្រជាពលរដ្ឋដែលមិនទាន់បានទទួលបានព័ត៌មាននេះបន្តទៀតទៅទិនករណីនេះដែរអតីតជំទប់ទី1សង្កាត់ឡាម៉ាស៊ីនិងជាបេក្ខជនលេខរៀងទី1ឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4របស់គណៈបក្សសង្គ
ក៏ប៉ុន្តែលោកនៅតែបារម្ភថាការចែកបានព័ត៌មានបោះឆ្នោតតាមរយៈមន្ត្រីរៀបចំការបោះឆ្នោតនិងមន្ត្រីមូលដ្ឋានដែលភាគច្រើនជាសមាជិកគណៈបកកណ្ដាលនិងមិនអាចធ្វើឲ្យមានបរិយាកាសបោះឆ្នោតប្រព្រឹត្តទៅដោយអព្យាក្រឹតបានឡើយបន្ទាប់បីមានអ្នកសង្កេតការណ៍គណៈបកនយោបាយនិងអង្គការសង្គមស៊ីវិលខ្លួមមើលបញ្ហានេះក្តីលោកថាក្រុមការងារចុះចែកបានព័ត៌មានបោះឆ្នោត គូមានសមាជិកសមាជិកគណៈបកនយោបាយដែលបានចុះឈ្មោះចូលរួមទើបមានតម្លាភាពអ្នកដែលមិនគ្រប់គ្រងគេគេអាចដឹងទេណាបាទយើងនៅមានបារម្ភអាហ្នឹងបើសិនណាអាចមកក្រុមថាឲ្យចែកគ្រប់គណៈបកនយោបាយទៅជួចចែកគ្នាហ្មងទេណាទោះបីជាយ៉ាងនេះក្តីប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តរតនគិរីលោកប៉ែនឈុនឌីបញ្ជាក់ថាក្រុមការងារចែកបានព័ត៌មានបោះឆ្នោតរៀបចំឡើងតាមការណែនាំរបស់កោជបដោយឡែកគណៈបកនយោបាយនិងអង្គការសង្
ដែលបានជួបជុំគ្នាជាមួយអាជ្ញាធរភូមិឃុំលោកបន្តថារហូតមកទល់ពេលនេះការចែកបណ្ណព័ត៌មាននៅខេត្តរតនគិរីមិនឃើញមានបាតុភិអ្វីនៅឡើយ ទេទីគេម្លឹងអញ្ចឹងត្រូវឲ្យមានភូមិឲ្យមានសម្បត្តិសាស្ត្រសម្រាប់មានគណៈបញ្ញាវាយគណៈវិទ្យាសាស្ត្រនេះគឺបំពេញទេទេណាទៅទៅតូលេខរបស់គណៈកម្មការរៀបចំការបោះឆ្នោតខេត្តរតនគិរីប្រជាពលរដ្ឋមានឈ្មោះក្នុងបញ្ជីបោះឆ្នោតឆ្នាំ2006មានចំនួន 7.9% រហូតមកទល់នឹងថ្ងៃទី 20 ខែមេសាប្រជាពលរដ្ឋដែលបានទទួលបានព័ត៌មានបោះឆ្នោតមានចំនួនជាង 3000នាក់ស្មើនឹង 30%ឬសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នឹងចាប់ផ្ដើមពីថ្ងៃទី 20 ខែឧសភាដល់ថ្ងៃទី 2 ខែមិថុនាហើយការបោះឆ្នោតនឹងប្រព្រឹត្តទៅនៅថ្ងៃទី 4 ខែមិថុនាឆ្នាំ 2007ខ្ញុំរដ្ឋាភិសាលអាស៊ីសេរីរីការពីខេត្តរតនគិរីបាទលោកលានកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន សកម្មជនប្រៃឡង់រស់នៅក្នុងឃុំកំពង់ចាមស្រុកសម្បូរខេត្តកោះចេះរកឃើញថាជួបកវាសនាប្រៃឡង់នៅតែមានហានិភ័យខ្ពស់ខណៈចលនាកັບទន្ទ្រានដីប្រៃអភិរក្សនិងកັບឈើមានតម្លៃនៅតែបន្តកើតមានពួកគេថាប្រជាពលរដ្ឋចំណាស្រុកចានគូសាបាននាំគ្នាមកតាំងទីលំនៅខុសច្បាប់នៅក្នុងតំបន់ប្រៃអភិរក្សនិងកັບប្រៃឈើធ្វើចំការអស់ជាច្រើនហិកតាបាទលោកម៉ែនសុធីរាយការណ៍ព័ត៌មាននេះ សហគមន៍ព្រៃឡង់ខេត្តក្រចេះអំពីមនីយឲ្យក្រសួងបរិស្ថានលុបបំបាត់ការដឹកជញ្ជូនឈើខុសច្បាប់នៅតំបន់ព្រៃឡង់និងបញ្ឈប់សកម្មភាពការព្រៀនដីព្រៃក្នុងបរិវេណព្រៃឡង់ឲ្យមានប្រសិទ្ធភាពពួកគេរកឃើញថាឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថាននៅតែបណ្ដាច់បណ្ដោយឲ្យបាត់ល្មើសកើតមានដដែលៗទាំងការដឹកជញ្ជូនឈើតាមគោយន្តនិងការព្រៃរៀនយកដីធ្វើចំការ សកម្មជនប្រៃឡង់រស់នៅឃុំកំពង់ចាមស្រុកសម្បូរខេត្តក្រចេះលោកអាចវណ្ណាឲ្យដឹងថាបច្ចុប្បន្នពលរដ្ឋចំណាក់ស្រុកកំពុងបន្តកាប់ឈើរៀនយកដីនៅចំណុចអូស្ទឹងឆ្លាំងអូយូអូស្មងនិងភូមិត្រពាំងទាអស់ជាច្រើនហិកតា
ដោយឡែកឆ្នាំអភិរក្សរបស់ក្រសួងបរិស្ថានពុំសូវចូលសើបអង្កេតសកម្មភាពកាប់ឈើនៅតំបន់ឆ្ងាយឆ្ងាយនោះទេលោកអះអាងថាការអនុវត្តច្បាប់របស់ក្រសួងបរិស្ថាននៅតែធូរលុងនៅឡើយខណៈការដឹកជញ្ជូនឈើឆ្លងកាត់បោះបរិស្ថាននៅតែកើតមានហើយសកម្មភាពបង្ក្រាបនិងទប់ស្កាត់ហាក់មានតិចតួចនៅឡើយ លោកអាចបានបន្ថែមថាសហគមន៍ព្រៃឡង់ពុំទាន់មានចំណើចិត្តចំពោះប្រសិទ្ធភាពការងាររបស់ក្រសួងបរិស្ថាននៅឡើយទេដរាបណាបទល្មើសព្រៃឈើនៅតំបន់ព្រៃឡង់នៅតែកើតមានលោកបានរំថាការកាប់ព្រៃឈើនៅតំបន់ព្រៃឡង់នឹងគ្មានទីបញ្ចប់ទេប្រសិនបើក្រសួងបរិស្ថានមិនពង្រឹងប្រសិទ្ធភាពការងារនិងបន្ថែមល្បឿនអភិរក្សឲ្យគ្រប់ជ្រុងជ្រោយ កាលពីថ្ងៃទី22ខែមេសាសហគមន៍ព្រៃឡង់ប្រទេសឃើញឈើធំៗត្រូវបានគេកាប់យកដីធ្វើចំការអស់ជាច្រើនហិកតានៅចំណុចក្បែរភូមិត្រពាំងទាចំណុចអូយាវនិងអូស្ទឹងឆ្លាំងសកម្មភាពកាប់ទន្ទ្រាននោះភ្នាក់ងារប្រព្រឹត្តដោយពលរដ្ឋក្រីក្រមកពីខេត្តក្រចេះត្បូងឃ្មុំនិងខេត្តកំពង់ចាមជាដើមអ្នកនាំពាក្យក្រសួងបរិស្ថានលោកសៅសុភីបដិសេធមិនធ្វើអធិប្បាយករណីនេះទេនៅថ្ងៃទី23ខែមេសាដោយលោកប្រាប់ថាកំពុងជាប់ប្រជុ
ពីនិតនិងចាត់វិធានការជាប់ជាប្រចាំពីស្ថានភាពព្រៃឈើនៅតំបន់ព្រៃឡង់ប្រសិនបើមានករណីលួចកាប់ឈើឬឈូសឆាយព្រៃក្នុងដែនចម្រុះសត្វនៅព្រៃឡង់ត្រូវចាត់វិធានការច្បាប់ កាលពីខែមីនាឆ្នាំ2017សហគមន៍ប្រទេសឃើញឈើរាប់រយម៉ែត្រគីបត្រូវបានគេដឹកមកទុកនៅបរិវេណព្រៃសហគមន៍ប្រាសាទតាខ្មៅជាប់ព្រៃឡង់និងបានរាយការណ៍ទៅមន្ត្រីបរិស្ថានមន្ត្រីរដ្ឋបាលព្រៃឈើនិងអាជ្ញាធរដែនដីក៏ប៉ុន្តែមន្ត្រីទាំងនោះបានរុញច្រានការទទួលខុសត្រូវដាក់គ្នាទៅវិញទៅមកមន្ត្រីសង្កេតជាន់ខ្ពស់ផ្នែកដីធ្លីនិងធនធានធម្មជាតិនៃសមាគមអាត់ហុកលោកប៉ែនប៊ុនណា យល់ថាការបណ្តោយឲ្យបាត់ល្មើសព្រៃឈើកើតមានឡើងគឺជាសញ្ញាបង្ហាញពីការបរាជ័យនៃការអនុវត្តគោលនយោបាយអភិរក្សព្រៃឈើរបស់រាជរដ្ឋាភិបាលលោកថាព្រៃឡង់និងវិនិហានហោញដរាបណាអាជ្ញាធរពាក់ព័ន្ធនៅតែបណ្តោយបណ្តោយឲ្យបាត់ល្មើសកើតឡើងដោយគ្មានការទទួលខុសត្រូវ របាយការណ៍របស់សហគមន៍ព្រៃឡង់បង្ហាញថាផ្នែកខ្លះនៃព្រៃឡង់បានចំនួនមកវិញនៅដំណាំដំឡូងស្វាយចន្ទីនិងកៅស៊ូដែលគ្រប់គ្រងដោយក្រុមហ៊ុនឯកជននិងបុគ្គលឯកជនបញ្ហានេះពួកគេចង់ឲ្យស្ថាប័នពាក់ព័ន្ធចាត់វិធានការបន្ទាន់និងអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពដើម្បីសង្គ្រោះព្រៃឈើដែលនៅសេសសល់ចុងក្រោយនៅតំបន់នោះខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តក្រចេះ បាទសាលារដ្ឋាភិបាលភ្នំពេញមិនអនុញ្ញាតឲ្យអង្គការសមាគមនិងប្រជាពលរដ្ឋប្រារព្ធខួប5ឆ្នាំនៃគិតកម្មលើលោកឈុតវុធីសកម្មជនបរិស្ថាននៅថ្ងៃទី26ខែមេសានៅខាងមុខព្រះបរមរាជវាំងនោះទេរីឯក្រុមអ្នកដែលចាត់ទុកលោកឈុតវុធីជាវីរៈវិរៈប្រជាជននៅតែមានគម្រោងជួបប្រជុំប្រារព្ធពិធីនេះដដែលបាទលោកថាកាសិយារីកាព័ត៌មាននេះ មូលហេតុដែលសាលារដ្ឋាភិបាលភ្នំពេញមិនអនុញ្ញាតឲ្យជួបជុំគ្នាប្រារព្ធខួប5ឆ្នាំនៃការបាញ់សម្លាប់លោកឈុតវុធីនៅខាងមុខព្រះបរមរាជវាំងនោះដោយសារថាទីនោះគឺជាព្រះបរមរាជវាំងនិងជាកន្លែងទេសចរអភិបាលរងសាលារដ្ឋាភិបាលភ្នំពេញលោកឃុងស្រេងមានប្រសាសន៍បន្ថែមថារមដល់ពេលនេះសាលាក្រុងភ្នំពេញមិនទាន់ទទួលបានលិខិតសុំការអនុញ្ញាតណាមួយពីក្រុមអ្នកប្រារព្ធពិធីនៅឡើយទេហើយសាលាក្រុងនឹងហាមឃាត់ចំពោះសកម
ហើយក៏ដោយសូមតែជម្រាបនៅថាឲ្យធ្វើតែតាមច្បាប់ទម្លាប់ដែលមានស្រាប់ហើយគិតគូរពីផលប្រយោជន៍អ្នកដទៃជារួមការលើកឡើងនេះបន្ទាប់ពីអង្គការសមាគមដែលមានអ្នកចូលរួមប្រមាណ 200នាក់ក្រុងនឹងចូលរួមប្រារព្ធខួបប្រាំឆ្នាំនៃកិច្ចកម្មលើកលោកឈុតវុធីនៅខាងមុខព្រះបរមរាជវាំងនៅល្ងាចថ្ងៃទី 26 ខែមេសា ប្រធានបណ្ដាញយុវជនកម្ពុជាលោកទឹមម៉ាឡៃមានប្រសាសន៍ថាបន្ទាប់បីជាសាលាក្រុងមិនអនុញ្ញាតក្តីក៏ពួកគេនៅតែមានគម្រោងជួបជុំធ្វើពិធីសាសនានិងជួបជុំគ្នាមើលវីដេអូឯកសារសកម្មភាពរបស់លោកឈុតវុធីដែលមានចំណងជើងថាខ្ញុំជាឈុតវុធីនៅលើទូរសាពដៃរបស់ពួកគេដដែលដើម្បីទាមទារយុត្តិធម៌ជូនលោកឈុតវុធីព្រមទាំងទាមទារនៅសេរីភាពដែលគេកំពុងរឹតបន្តឹងលោកទឹមម៉ាឡៃបញ្យល់ថាការប្រកាន់ជំហរបែបនេះ ព្រោះសកម្មភាពរបស់ពួកគេមិនប៉ះពាល់សណ្ដាប់ធ្នាប់និងសន្តិសុខសង្គមឬចំណុចគួរឲ្យព្រួយបារម្ភណាមួយនោះទេខ្ញុំនៅតែមើលរឿងខ្ញុំជាជនជាតិខាងទូរស័ព្ទដដែលហើយមានការដុតធូបអីជាដើមនៅលានរងបួនកន្លះបាទទៅមុខចោលដល់ការ
លោកឈុតវុធីត្រូវបានគេតកបាញ់សម្លាប់នៅក្នុងរថយន្តរបស់លោកកាលពីថ្ងៃទី21ខែមេសាឆ្នាំ2012នៅចំណុចវាលបីខុំបាក់ខ្លងស្រុកមណ្ឌលសីមាខេត្តកោះកុងបន្ទាប់ពីលោកនិងអ្នកកាសែតពីររូបទៀតបានចូលទៅថតរូបភាពគំនរឈើនៅក្នុងក្រុមហ៊ុនកាប់ឈើជាកន្លែងកាត់ហេតុក្នុងគ្រានោះមន្ត្រីកងរាជអាវុធហត្ថឈ្មោះអនរតនាបានព្យាយាមរារាំងរហូតដល់ផ្ទុះអាវុធស្លាប់ទាំងពីរនាក់បន្ទាប់ពីលោកឈុតវុធីថតគំនរឈើមួ
ថ្មបាំងខេត្តកោះកុង ប្រធានមន្ត្រីយុវជនកម្ពុជាលើកឡើងថាតាមពិតទៅបើទោះបីជាពួកគាត់មិនធ្វើពិធីនៅទីសាធារណៈក្តីក៏អាជ្ញាធរហាមឃាត់ដែរជាក់ស្ដែងវីដេអូឯកសារស្ដីពីជីវិតរបស់លោកឈុតវុធីនេះក៏ធ្លាប់ត្រូវបានរដ្ឋាភិបាលហាមឃាត់ដែរកាលពីឆ្នាំកន្លងទៅហើយចុងក្រោយថ្មីៗនេះគឺបានហាមឃាត់មិនអោយចាប់បញ្ចាំងខ្សែវីដេអូស្ដីពីកិច្ចកម្មលើលោកបណ្ឌិតកែមលីទៀតផង លោកទឹមម៉ាឡៃបន្ថែមថាប្រសិនបើអាជ្ញាធរក្រុងនៅតែចាត់វិធានការបែបនេះទៀតនោះមានន័យថាអាជ្ញាធរនៅតែបន្តអនុវត្តនៅគោលការណ៍មិនសមរម្យដែលគេធ្លាប់ប្រើការពីជាង30ឆ្នាំមុនក្នុងរបបកុម្មុយនីស្តខណៈការជួបជុំសម្ដែងមតិនេះត្រូវបានប្រទេសប្រជាធិបតេយ្យផ្សេងទៀតកំពុងបើកចំហយ៉ាងទូលំទូលាយ អ្នកប្រារព្ធពិធីថារដ្ឋាភិបាលគូតាអនុញ្ញាតឲ្យជួបជុំគ្នាមើលវីដេអូនោះនៅលើទូរសាពដៃដើម្បីរំលឹកអំពីគម្រោងវិរៈភាពនិងស្នាដៃរបស់លោកឈុតវុធីដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់បានដឹងបានឃើញហើយរួមគ្នាទប់ស្កាត់ការពារបរិស្ថាននិងការពារធនធានធម្មជាតិខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញបាទលោកអ្នកកញ្ញាជាទីមេត្រីតេតតងនឹងវិស័យសិក្សាធិការវិញម្ដង អង្គការសង្គមស៊ីវិលធ្វើការក្នុងវិស័យអប់រំជំរុញឲ្យរដ្ឋាភិបាលបន្ថែមថវិកាជាតិទៅលើវិស័យអប់រំដើម្បីបង្កើនប្រសិទ្ធភាពគុណភាពអប់រំនៅទូទាំងប្រទេសសង្គមស៊ីវិលស្នើឲ្យក្រសួងអប់រំចាយពីថវិកានៅក្នុងវិស័យនេះឲ្យចំទិសដៅដែលបានដាក់ចេញបាទលោកវ៉ាន់វ៉ាន់ដេតរាយការណ៍ព័ត៌មាននេះ សង្គមស៊ីវិលបានធ្វើយុទ្ធនាការសប្តាហ៍សកម្មភាពជាសកលសម្រាប់ការអប់រំលើកទី2ឆ្នាំ2017នៅព្រឹកថ្ងៃទី23មេសាស្ដីពីហិរញ្ញប្រទានវិស័យអប់រំសង្គមស៊ីវិលយល់ថាថវិកាប្រហែល15%នៃថវិកាជាតិដែលប្រើសម្រាប់វិស័យអប់រំនៅមិនទាន់មានប្រសិទ្ធភាពនៅឡើយទេសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាល បង្កើនថវិកាជាតិយ៉ាងតិចបំផុត20%ឬ4%នៃផលិតផលក្នុងស្រុកសរុបសង្គមស៊ីវិលយល់ថាការចំណាយថវិកាជាតិក្រោម20%សម្រាប់វិស័យអប់រំកម្ពុជាធ្វើឲ្យវិស័យនេះប្រឈមមុខនឹងឧបសគ្គជាច្រើននិងធ្វើឲ្យកុមារជាច្រើនបោះបង់ចោលការសិក្សា នាយកប្រតិបត្តិអង្គការភាពជាដៃគូអប់រំនៃអង្គការក្រៅរដ្ឋាភិបាលលោកចិនច័ន្ទវាសនាថាបច្ចុប្បន្នថវិកាជាតិដែលផ្ដល់ឲ្យវិស័យអប់រំនៅមានចំនួនតិចជាង20%បានធ្វើឲ្យសាលារៀនគ្មានរបងគ្មានសម្ភារៈបង្រៀនគ្រប់គ្រាន់ជាដើមលោកថាសាលាខ្លះបានធ្វើលិខិតទៅអាណាព្យាបាល ដើម្បីស្នើសុំលុយបង់ថ្លៃភ្លើងសាលាក៏មានដែរយើងឃើញមានរហូតអញ្ចឹងលិខិតស្នើសុំទៅសិស្សមេដាបៃតងនឹងឲ្យជួយបង់ថ្លៃភ្លើងបង់ថ្លៃអីក៏មានដែរមែនខ្ញុំបានមើលតែលិខិតនេះស្នើសុំទៅមេដាបៃតងសិស្សដើម្បីជួយជាពិធីនៃការយកទៅបង់ថ្លៃភ្លើងលោកចិនច័ន្ទវាសនាយល់ថាស្របពេលដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតជិតមកដល់វាជាឱកាសសម្រាប់គណៈបកនយោបាយដែលចង់បានសិលឹកឆ្នោត ហើយក៏ជាឱកាសសម្រាប់ស្នើឲ្យរដ្ឋាភិបាលគិតគូរបន្ថែមថវិកាក្នុងវិស័យអប់រំនៅថ្នាក់ក្រោមជាតិដែរប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយ៉ាវីមើលឃើញថាវិស័យអប់រំនៅកម្ពុជានៅតែប្រឈមនឹងបញ្ហាខ្វះសម្ភារៈសិក្សាតាមសាលារៀនអ្នកស្រីថាថវិកាដែលរដ្ឋាភិបាលបានទម្លាក់ឲ្យក្រសួងអប់រំបើទោះជាពីមួយឆ្នាំទៅមួយឆ្នាំកាន់តែកើនឡើងប៉ុន្តែបើការចាយវាយមិនចំទិសដៅ គុណភាពអប់រំនៅតែគ្មានប្រសិទ្ធភាពតើតាចាយឲ្យចំទិសដៅបើការដែលយើងថាបំពោងឲ្យបានច្រើនមកថា10%ចាស់ទៀតមក10%មែនប៉ុន្តែគាត់យកទៅក្នុងបេសកកម្មរបស់ពួកអ្នកធំហើយបេសកកម្មពួកអ្នកធំហ្នឹងទៅដើម្បីអីគឺទៅដើម្បីបង្រំគណៈបក
ខ្ញុំមិនមែនធ្វើអវិស័យអប់រំប្រសាទេអ្នកស្រីអុកឆាយាវីបន្តថាថាវិការដែលក្រសួងអប់រំប្រើមិនចំគោលដៅដោយសារក្រសួងនេះចំណាយថាវិការច្រើនពេកលើបេសកកម្មរបស់មន្ត្រីធំធំហើយបេសកកម្មនោះធ្វើឡើងដើម្បីបំរើគណៈបកនយោបាយតែប៉ុណ្ណោះ អាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងអប់រំលោករស់សាលីនបានទេនៅថ្ងៃទី25មេសាដោយទូរស័ព្ទចូលតែមិនលើកប៉ុន្តែកាលពីយុទ្ធនាការសប្តាហ៍សកម្មភាពជាសកលសម្រាប់ការអប់រំលើកទី1នៅឆ្នាំ2016លោករស់សាលីនធ្លាប់លើកឡើងនៅក្នុងសន្និសីទកសែតនោះថា ក្នុងចំណោមថវិកាសម្រាប់ប្រើប្រាស់ក្នុងវិស័យអប់រំមានជាង70%បានចំណាយទៅលើប្រាក់ខែគ្រូនិងបុគ្គលិកអប់រំជាង11,000នាក់ហើយនៅសេសសល់ថវិកាតែជាង20%ទៀតប៉ុណ្ណោះសម្រាប់ចំណាយលើការអភិវឌ្ឍក្នុងវិស័យនេះសប្តាហ៍សកម្មភាពជាសកលសម្រាប់ការអប់រំលើកទី2ឆ្នាំ2017នេះធ្វើសន្និសីទនៅភ្នំពេញនៅថ្ងៃទី23ហើយដំណើរការចុះយុទ្ធនាការតាមមូលដ្ឋាន នឹងប្រព្រឹត្តទៅនៅថ្ងៃទី23ដល់ថ្ងៃទី25មេសាអង្គការសង្គមស៊ីវិលនិងរៀបចំព្រឹត្តិការណ៍ជាសាធារណៈមួយចំនួនជាមួយតំណាងសង្គមស៊ីវិលអាជ្ញាធរមូលដ្ឋានដៃគូអភិវឌ្ឍយុវជននិងប្រព័ន្ធផ្សព្វផ្សាយដើម្បីអំពាវនាវឲ្យមានការយកចិត្តទុកដាក់និងចាត់វិធានការដោះស្រាយដើម្បីបង្កើនថវិកាក្នុងវិស័យអប់រំឲ្យបានយ៉ាងតិច 20%ឬ4%នៃផលិតផលក្នុងស្រុកសរុបខ្ញុំបានបណ្ឌិតអាស៊ីសេរីភ្នំពេញ ចលនានាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សាសានុសិស្សនៅសាលាបឋមសិក្សាត្រែព្រីនខេត្តកំពតដែលត្រូវអង្គុយរៀននៅហាវិលក្រោមផ្ទះប្រជាពលរដ្ឋអស់រយៈពេល10ឆ្នាំមកហើយនេះបច្ចុប្បន្នមានសប្បុរសជនជួយឧបត្ថម្ភអគារសិក្សានិងសម្ភារៈសិក្សាបន្ថែមចាលោកនាងកញ្ញានឹងបានស្ដាប់សេចក្ដីរាយការណ៍ពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះ បានប្រទេសកម្ពុជានិងវៀតណាមបានព្រមព្រៀងគ្នាជាថ្មីទៀតនៅក្នុងការពន្លឿនលើកិច្ចការបោះបង្គោលព្រំដែនឲ្យបានចប់សពគ្រប់នៅឆ្នាំ2017នេះក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃអង្គារម្សិលមិញបានផ្សព្វផ្សាយនៅសេចក្តីថ្លែងការណ៍រួមរបស់កម្ពុជានិងវៀតណាមដែលបានគូបញ្ជាក់ថាភាគីទាំងពីរបានអះអាងជាថ្មីទៀតលើការគោរពនិងការអនុវត្តឲ្យបានពេញលេញនៅសន្ធិសញ្ញាកំណត់ព្រំដែននិងកិច្ចព្រមព្រៀងពាក់ព័ន្ធដទៃទៀតរវាងប
ជាមួយអាជ្ញាធរភូមិឃុំមេរងនាំកម្ពុជានិងវៀតណាមកាលពីថ្ងៃអង្គារបានចុះអនុសារណៈចំនួន4ទៀត មេរងនាំកម្ពុជានៅវៀតណាមកាលពីថ្ងៃអង្គារបានចុះអនុសារណៈចំនួន4ទៀតខណៈលោកនាយករដ្ឋមន្ត្រីវៀតណាមលោកវៀនសួនហ្វុកកំពុងបំពេញទស្សនកិច្ចនៅកម្ពុជាអនុសារណៈទាំងនោះរួមមានការសិក្សារួមស្ដីពីការកសាងផ្លូវលបឿនលឿនទំពេញបាវិតនិងផ្លូវលបឿនលឿនហូជីមិញម៉ក់បៃអនុសារណៈស្ដីពីគម្រោងសាងសង់មជ្ឈមណ្ឌលផ្ដល់សេវាស្ម័គ្រចិត្តដល់អ្នកញៀនគ្រឿងញៀនក្នុងខេត្តព្រះសីហនុ អនុសារណៈបន្តសពលភាពនៃកិច្ចសហប្រតិបត្តិការទ្វេភាគីឬវិស័យជលផលនិងអនុសារណៈយោគយល់គ្នាស្ដីពីការគាំទ្រការសាងសង់មហាវិថីមិត្តភាពភ្នំពេញហាណូយក្នុងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃនៅកម្ពុជាក្រៅពីជួបពិភាក្សាជាមួយលោកហ៊ុនសែនលោកវៀនសួនហ្វុកនិងជួបជាមួយនឹងប្រធានព្រឹទ្ធសភាលោកសាយឈុំប្រធានរដ្ឋសភាលោកហេងសំរិនចូលក្រាបបង្គំគាល់ប្រមហាក្សត្រព្រះបាទនរោត្តមសីហមុនីនិងថ្វាយបង្គំព្រះសង្ឃរាជទេវវង
ជំរុញអាញាធរនៅតំបន់ព្រំដែននៃប្រទេសទាំងពីរពន្យល់ដំណើរការគម្រោងបើកច្រកព្រំដែនបន្ថែមទៀតការជំរុញនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំរវាងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងនិងរដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណៈឡាវលោកស៊ុំកៅស៊ីឡាវង ការពិខាយទី23ខែមេសាស្ដីពីកិច្ចសហប្រតិបត្តិការរួមគ្នានៅឆ្នាំ2017ធ្វើឡើងនៅក្រសួងមហាផ្ទៃភាគីទាំងពីរក៏បានគាំទ្រលទ្ធផលរបស់ក្រុមការងារចុះត្រួតពិនិត្យឡើងវិញដើម្បីរកទីតាំងសម្រាប់សាងសង់ស្ពានផ្លូវកាត់ទន្លេល្ពៅក្នុងខេត្តព្រះវិហារទៅតំបន់សៃឡាំផាផាវក្នុងខេត្តចម្ប៉ាសាក់របស់ឡាវ គម្រោងបើកច្រកទ្វារព្រំដែនថ្មីបន្ថែមទៀតនេះសំដៅជួយសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋទាក់ទងនឹងវិស័យទេសចរណ៍ការផ្លាស់ប្តូរពាណិជ្ជកម្មការដឹកជញ្ជូនទំនិញនិងជួយជំរុញឲ្យតំបន់ព្រំដែនកាន់តែមានការអភិវឌ្ឍបន្ថែមទៀត
ក្រៅពីនីតិកម្ពុជាឡាវក៏នឹងជំរុញឲ្យអាជ្ញាធរមានសមត្ថកិច្ចប្រចាំច្រកទ្វារព្រំដែននៃប្រទេសទាំងពីរសហការគ្នាបានល្អលើការគ្រប់គ្រងនិងត្រួតពិនិត្យរាល់សកម្មភាពដឹកជញ្ជូនគ្រប់ប្រភេទគឺត្រូវធ្វើឡើងដោយស្របច្បាប់ឬតាមគោលការណ៍ដែលបានកំណត់ក្នុងពេលកន្លងមកនិងជៀសវាងការប្រើអំពើហិង្សាលើប្រជាពលរដ្ឋ បាទនៅខេត្តប្រសែនុឯណោះវិញប្រជាពលរដ្ឋនិងអ្នកខ្លំមើលការអភិវឌ្ឍសង្គមបានអះអាងថាបទល្មើសលបែងស៊ីសងគ្រប់ប្រភេទបានបន្តធ្វើសកម្មភាពអនាធិបតេយ្យដោយគ្មានកម្លាំងសមត្ថកិច្ចបង្ក្រាបឲ្យមានប្រសិទ្ធភាពនោះឡើយបាទពីខេត្តប្រសែនុលោកដាយយោធារាយការណ៍ព័ត៌មាននេះ អាណាព្យាបាលបានចោទថាទីតាំងមានបើកលបែងជុលមន់ភ្នល់បាល់និងលបែងឆ្នោតកន្ទុយលេខជាដើមបន្តធ្វើសកម្មភាពបានដោយរលូនមកដល់ពេលនេះទំនងជាអាចមានសមត្ថកិច្ចស្ថាប័នខ្លះជាអ្នកការការពារឬនៅពីក្រោយបទល្មើសទាំងនោះទើបមិនមានវិធានការបង្ក្រាប ប្រជាពលរដ្ឋរស់នៅខេត្តព្រះសីហនុបញ្ជាក់ថាសមត្ថកិច្ចមូលដ្ឋាននេះមិនទាន់អនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពដែលប្រមុខដឹកនាំរដ្ឋាភិបាលដាក់ឲ្យអនុវត្តមិនទាន់មានប្រសិទ្ធភាពទេ អាណាព្យាបាលបានចោទថាទីតាំងបើកចាក់ភ្នាល់បាល់សៃវៀនជុលមន់និងទីតាំងចាក់ឆ្នោតកន្ទុយលេខនៅបន្តបើកធ្វើអាជីវកម្មជាធម្មតានិងគ្មានសមត្ថកិច្ចបង្ក្រាបទេក្រុមប្រជាពលរដ្ឋទទូចឲ្យកម្លាំងសមត្ថកិច្ចនគរបាលនិងកោរាវុធហាត់ខេត្តនេះជួយបង្ក្រាបទីតាំងទទួលភ្នាល់បាល់តាមអ៊ីនធឺណិតមានទីតាំងនៅក្នុងផ្ទះល្វែងក្រោយរោងមហោស្រពចាស់ខេត្តព្រះសីហនុនិងទីតាំងលបែងឆ្នោតកន្ទុយលេខមានទីតាំងនៅតាមផ្សារម
ลูกมันถ้วยประหัยขนองกาบกราบตีลูกมันเจ้าท่ากำลังนกโกบาลหนึ่งจับสาวเชียวบังกราบบัลลมือระบายซีซองเขาฉบับเนียมูลฐานนี่ลูกสนาดาประเจี๊ยบประรอดจุ้ยประดาวปวดเมียนจุ่มวิ่งตีต่างเมียนบากระบายซีซองหนึ่งชั่วบกโกลจัวเปียปอนบัลลมือบากระบายซีซองเขาฉบับหมกสมาร์ตเกตดังใบเชียนดากาจับสาวเชียวบังกราบบัลลมือระบายซีซองเนียมูลฐานไข่ประเสียนุออเมียนประเสริฐเพียบ อภิบาลแคดประเสียนุลยุนเมียนไทยในขนมเก๊กประจุมประจำไข่มาดองมาดองแต่เมียนมนตรีกรมวัดรัฐบาลแคดหมกโจร่วมแต่บ้านรุมลึกดอนมนตรีปีไซกำลังสมัติกระจุมเนียงอ้อยบรรทัดเจ้าอนุวัตรโกลโยบายภูมิคมเมียนสวัสดิเพียบระบาดทาปีบาลได้อ้อยอนุวัตรอ้อยเมียนประเสริฐเพียบ อภิบาลรูปนี้บานประเมียนจัดดิเทียนกากระดาวตามพลอยฉบับแต่เลื่อมจัดตีตาละใบพลอยเข้าฉบับเมียนละใบจุลม่อนละใบพลอยบานหนึ่งชนาวกันตุยเลยเจียดามได้ละเมื่อฉบับมันสหการเชียร์มวยสมัติเก่งเนี่ยสำหรับสำรวมสมาคมอาจหอบประจำแคดประเสียนุเนี่ยใส่เจี๊ยบสเทอรี่เมียนกาซองไซต์ตัวเลยกำลังสมัติเก่งสถาบันจุ่มเรียนคละถ้าตุ่มโนจะอาจทั่วจะขนมบางไอจอยชมุนบางละใบพลอยบานละใบจุลม่อนหนึ่งชนาวกันตุยเลยเจียดาม เดี๋ยวบุ้งระบายซีซองเตียงนุ่งอายบรรทออบางทัวร์สกามอภิบดอยจำพอมาดาวเป็นนี่ยังก่อนในสนมโพธาบรอเคยทางซีกหลายนานนี้ปากเรียงกับไปรูปใบระบายใจดอยโดยจีระบายแกมบางใจอย่างนั้นเขียนฉันจำบางตาในซีกหลายตาที่ไหนปันตาหากหลายเซียงเซียงที่ได้เป็นในกรุบกรอบผลิตนั่งคือในเรียงกลางในฟองใต้เบอร์ซันเทียรอเคยทางเมียนสมัติเกิดใจกว่าปันตะตัวพอเป็นยาวอายเฟียกลางเอาเงินการเรียงระบายนั่งกลัวทางนี้อาโกเป็นในให้เอาเงินการเป็นในอ่ะบาง คนงอแต่ตามการกำหนดมาทราบก่อนนั้นมีสิการโชว์ร่วมโครงการการเปียจุลเมื่ออาจจะปฏิบัติหมดตั้งใจตัวอย่างน่ารู้ยุนเมียนอภิบาลแคดเปรเซียนุบานปรุเมียนดอลกองกำลังสมัติใกล้ตามสถาบันเปียป้อนเมียนเมฆคุมเจ้าสังกัดเนยป้อหรัตบาลหนึ่งอธิการกรงสรกเนียเนี่ยอ้อยบังกราบบัลเมื่อระบายซีซองกรุบประเภทเมียนระบายพนอลบาลจุลม่อนระบายกันตัวเล็กหนึ่งระบายพนอลเซมเซมตีดหรือตามเตะระเวงจิโรกรอมสลาบบัมราเซวาอินเทอร์เน็ตเจด้ามได้ขึ้นเมียนอาญาบ้านในเม
ដែលអាចបង្ក្រាបបលល្មើសលបាយស៊ីសងមានប្រសិទ្ធភាពនោះទេព្រោះអ្នកញៀនលបាយស៊ីសងទាំងនោះមានទាំងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធដោយមានមន្ត្រីខ្លះមានទួនាទីពាក់ផ្កាយលើស្មាក៏ញៀននឹងលបាយចាក់កន្ទុយលេខ1ផ្នល់បាល់នេះដែរខ្ញុំដែរនិយុត្តជាអាស៊ីសេរីខេត្តព្រះសីហនុបាទលោកអ្នកកញ្ញាអ្នកស្ដាប់ជាទីមេត្រី លោកដានៀងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកដានៀងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ
ជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដារផ្ដោតអំពីចាសាលាបឋមសិក្សាស្រែព្រីនៅខេត្តកំពតទទួលបានជំនួយជាអគារសិក្សាថ្មីក្រោយតែខ្វះថ្នាក់រៀនជាច្រើនឆ្នាំមកហើយស្ថានទូតសារ៉ាត់អាមេរិកនិងក្រុមហ៊ុនផ្សព្វផ្សាយ ហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់ចាសសូមអញ្ជើញលោកអ្នកនឹងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅសក្តិរាយការណ៍ពិសដារ ចารย์លោកនាងជាទីមេត្រីសិស្សានុសិស្សនៅសាលាបឋមសិក្សាស្រែព្រីងស្ថិតនៅក្នុងឃុំត្រពាំងផ្្លាំងក្នុងស្រុកឈូកខេត្តកំពតដែលខ្វះខាតបន្ទប់រៀនជាច្រើនឆ្នាំមកហើយនោះបច្ចុប្បន្នបានទទួលអគារថ្មីមួយនិងសម្ភារៈសិក្សាតើអគារសិក្សាថ្មីនិងសម្ភារៈសិក្សាបន្ថែមទាំងនោះនឹងអាចជួយឲ្យគុណភាពសិក្សានិងការបង្រៀនសិស្សមានលក្ខណៈល្អប្រសើរដែរឬទេចารย์លោកយ៉ងចន្ទរាសូមជូនសេចក្តីរាយការណ៍ព័ត៌មាននេះ អស់រយៈពេលជាង10ឆ្នាំមកហើយដែលសាលាបឋមសិក្សាស្រែព្រីងបានរួមចំណែកជួយបណ្ដុះបណ្ដាលនិងជាកន្លែងផ្ដល់ចំណេះដឹងដល់កូនចៅរបស់អតីតយោធាខ្មែរក្រហមអតីតយោធាសាធារណរដ្ឋប្រជាមានិតកម្ពុជានិងពលរដ្ឋដែលបានចំណាក់ស្រុកមករស់នៅក្នុងភូមិត្រពាំងស្ដៅឃុំត្រពាំងផ្្លាំងជាតំបន់ដាច់ស្រយាលមួយនៃស្រុកឈូកខេត្តកំពត ហើយក៏អស់រយៈពេលជាង10ឆ្នាំហើយដែរដែលសិស្សានុសិស្សនៅសាលានេះត្រូវអង្គុយរៀនដោយគ្មានថ្នាក់រៀនសមរម្យនឹងគេពោលគឺរៀននៅហាលវាលក្រោមផ្ទះពលរដ្ឋនិងសម្យ៉ាប់មជ្ឈមណ្ឌលសហគមន៍របស់អង្គការ ยูเนสโกตั้งแต่ปีฉน้ำปีปอนด์ประมาณหกสำหรับฉน้ำศึกษาทำไมปีปอนด์ประมาณปีปอนด์ประมาณใบขังหมกนี้ศาลามวยนี้หนึ่งเมียนกาแปรปรวนประสาจึงมุนโดยศาลาเต็มเมียนสอบรสิจนหนึ่งองค์การมวยจำนวนบ้านสหการคณีจุยก่อสร้างอาเกียศึกษามวยขนองเมียนบุญบรรทุกบรรทายเลือกอาเกียศึกษาได้เมียนสับจำนวนปีขนองนิยุศาลาปฐมศึกษาสายปริงลูกจนวันณะบัญชีปรับอาซีสิไรทาอาเกียศึกษาทำไมนี้รวมหนึ่งสอมเพรียศึกษาหนึ่งสอมเพรียบรรณาลัยจำนายอัฐวิกาเชียงประเมิน
័យកម្ពុជាអគារសិក្សាថ្មីនេះត្រូវបានបញ្ចុះបឋមសិលានៅព្រឹកថ្ងៃទី25ខែមេសាដោយមានការចូលរួមពីម្ចាស់ជំនួយមន្ត្រីអប់រំថ្នាក់ខេត្តនិងថ្នាក់ស្រុកលោកគ្រូអ្នកគ្រូមាតាបិតានិងសិស្សានុសិស្សសាលាបឋមសិក្សាស្រែព្រីងជាច្រើនអ្នកលោកជុនវណ្ណៈរំពឹងថាអគារសិក្សានេះនឹងត្រូវស្ថាបនារួចរាល់ទាន់បវេសនកាលថ្មីឆ្នាំសិក្សា 2017-2018 ខាងមុខហើយសិស្សានុសិស្សទាំងអស់មិនចាំបាច់ទៅរៀននៅក្រោមសម្ភារផ្ទះគេទៀតទេដោយសារពួកគេនឹងមានថ្នាក់រៀនត្រឹមត្រូវដោយសិស្សសាលាដទៃទៀតដែរក្នុងនាមខ្ញុំជានិស្សិតខ្ញុំមើលទៅសោះឃើញថាឬថាគេស្មប់ធ្វើសាលារៀនវាមានអារម្មណ៍ត្រេកអរសិក្សាសប្តាហ៍ថ្ងៃនេះកំពុងទៅរៀននៅក្រុមសញ្ញាវិជ្ជាមុលហ្នឹងវាក្តៅប៉ុន្តែឃើញថប់ក្នុងការរៀនខ្ញុំសាកសួរទៅសោះទៅថាបើសិនជាបានរៀននៅសាលាថ្មនេះខំរៀនឲ្យចប់ថ្នាក់ទី6ហ្នឹងគេតាំងចិត្តថាអញ្ចឹងបាទលោកជុនវណ្ណៈបញ្ជាក់ថាសិស្សានុសិស្សសរុបនៃសាលានេះមានចំនួន375នាក់ចែកជា10ថ្នាក់ពីថ្នាក់ទី1ដល់ថ្នាក់ទី6បច្ចុប្បន្នសាលានេះមានអគារសិក្សាចំនួន2ខ្នងចែកជា4បន្ទប់ដោយ3បន្ទប់ជាថ្នាក់រៀននិង1បន្ទប់ផ្សេងទៀតគឺជាទីចាត់ការផងជាបណ្ណាល័យផងនិងជារោងជាងផងក្រោយពេលអគារសិក្សាថ្មីសាងសង់រួចរាល់នៅប្រមាណខែខាងមុខទៀតនេះសាលានេះនឹងមានបន្ទប់សរុបចំនួន8លោកនាយកសាលាក្រុងបែងចែកជាទីចាត់ការ1បន្ទប់បណ្ណាល័យ1បន្ទប់បន្ទប់មតិសិក្សា1បន្ទប់ហើយ5បន្ទប់នៅសល់គឺជាបន្ទប់រៀនដែលសិស្សត្រូវរៀនផ្លាស់វេនព្រឹកល្ងាចសប្តាហ៍នេះសាលាបឋមសិក្សាស្រែព្រីងមានគ្រូចំនួន6នាក់រាប់ទាំងលោកនាយកសាលាផងកញ្ញាឆែមធីតាគឺជាអ្នកគ្រូតែម្នាក់គត់នៃសាលានេះអ្នកគ្រូសង្កេតឃើញថាទាំងលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់នៃសាលាបឋមសិក្សាស្រែព្រីងមានអារម្មណ៍រំភើបរីករាយពេលមានសប្បុរសជននិងអង្គការជួយកសាងអគារសិក្សាថ្មីបន្ថែមព្រមទាំងបំពាក់សម្ភារៈនិងបរិក្ខារសិក្សាផ្សេងៗដល់សាលាជនបទដាច់ស្រយាលមួយនេះអ្នកគ្រូឆែមធីតារំពឹងទុកថាគុណភាពសិក្សារបស់សិស្សនឹងល្អប្រសើរជាងមុនព្រោះមានថ្នាក់ត្រឹមត្រូវពួកគេនឹងមករៀនបានទៀងទាត់
บ้านบ้านอะไรบ้านไอ้สําหรับไปสะโจลแอนโจลไอ้จังโดยจิกบ้านปดอกกาแอนบ้านสั่งจังไปสลาเห็นไอ้ยังมีประตูมีไอ้อังกุยสุบัวจังมันจําบัดจังอังกุยไปเขียดគ្នាไปเขียดไอ้โดยมุนจังช่วยไอ้กวาดมาเห็นบ้านหัวไงอ่านอย่างนี้สะช้อนมาเห็นเตียงตัวเตียงหัวไงนี่ตัวหัวไงนี่ กวาดเมาอังกุยเห็นดาวไปจังเอียดจังชื่อไอ้จังอัดเมาบ่บ่าทายนี้จูนไอ้ไงคลักดาวคลังไงคลักเรียงบ่จนยังบ้านอะเกียดทำไมเมาแต่มาเห็นเตียงตัวนี้การศึกษาก็เมียนคนอภิเษกตานั่งเลยการตัวบ้านจุ่มนุ้ยเชื่อบรรทออบรรทออบนี่มันแมนกรอนแต่จุ่มรุ่นตึกเจ็ดสานุเสอไอคอมปรังเรียนอุเต๋ก็บรรทายเวียก็จุ่มรุ่นเอาเนี่ยครูแชมป์ที่ดาประดัดยาบรรทอการบ่งเรียนในสลานี้ดาวดายล์ดาวสังคมท่านหนึ่งอาจช่วยขมิ้นขมิ้นในขนมสหกรณ์มูล
ក្រោយមកបរៀននេះហើយអត់ចង់ចាញ់ពីនឹងហើយម្យ៉ាងមកឃើញចាស់ឃើញអីអញ្ចឹងដោយសារតែមានគ្រូស្រីទៅអញ្ចឹងតាំងនៅបរៀនហើយសាលាបឋមសិក្សាស្រែព្រីងមានការវិវត្តគួរឲ្យកត់សម្គាល់ក្នុងរយៈពេលជាងមួយឆ្នាំមកនេះ ពេលក្រុមការងារអាស៊ីសេរីចុះយកព័ត៌មានកាលពីចុងឆ្នាំ2015នោះសាលានេះជួបប្រទះការខ្វះខាតសម្ភារៈសិក្សានិងគ្រឿងសង្ហារឹមជាដើមហើយទីធ្លាសាលាទៀតសោតក៏គ្របដណ្ដប់ភាគច្រើនដោយស្មៅនិងព្រៃផងដែរក៏ប៉ុន្តែពេលនេះសាលាមានអណ្ដូងទឹកបង្គន់អនាម័យកន្លែងសម្រាប់សិស្សលាងដៃមានសួនបន្លែនិងតារាងបាល់ទាត់ហើយជាពិសេស នឹងមានអគារសិក្សាថ្មីមួយខ្នងបន្ថែមទៀតដែលនឹងនាំមកជាមួយនៅសម្ភារៈសិក្សាជាច្រើនផ្សេងទៀតសមិទ្ធផលនេះបានមកពីជំនួយផ្នែកហិរញ្ញវត្ថុនិងកម្លាំងកាយចិត្តពីក្រុមសប្បុរសជននិងពលរដ្ឋក្នុងមូលដ្ឋានទោះបីជាយ៉ាងណាទាំងលោកនាយកសាលានិងលោកគ្រូអ្នកគ្រូនៅសាលាបឋមសិក្សាស្រែព្រីងសុទ្ធតែចង់ឃើញសាលាបឋមសិក្សាមួយចំនួនទៀតនៅក្នុងឃុំត្រពាំងភ្លៀងដែលកំពុងជួបប្រទះការខ្វះខាត ទទួលបានជំនួយដោយសាលារបស់ពួកគាត់ដែរដើម្បីពង្រឹងការអប់រំនៅតំបន់ដាច់ស្រយាលហើយជាពិសេសពួកគាត់ចង់បានអនុវិទ្យាល័យមួយនៅតំបន់នោះដើម្បីកាត់បន្ថយការបោះបង់ចោលការសិក្សារបស់សិស្សខ្ញុំយ៉ងច័ន្ទដារាអាស៊ីសេរីភ្នំពេញ នៅនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនស្ថានទូតសហរដ្ឋអាមេរិកនិងក្រុមហ៊ុនផ្សព្វផ្សាយវេសថិចសហការជាមួយក្រុមហ៊ុនភាពយន្តនិងស្ថាប័នរដ្ឋាភិបាលមួយចំនួនបានរៀបចំវេទិកាកម្មសិទ្ធិបញ្ញាពិភពលោកក្រោមប្រធានបទការបង្កើតថ្មីជួយឲ្យជីវិតរីចម្រើនដោយផ្ដោតទៅលើផលប៉ះពាល់កម្មសិទ្ធិបញ្ញាក្នុងគ្រប់វិស័យ ហើយនឹងការអនុវត្តច្បាប់កម្មសិទ្ធិបញ្ញាហើយនឹងធនធានវេទិកាកាលពីថ្ងៃទី25ខែមេសាម្សិលមិញគឺធ្វើឡើងមួយថ្ងៃមុនទិវាកម្មសិទ្ធិបញ្ញាពិភពលោកនៅថ្ងៃទី26ខែមេសានេះចាសសូមអញ្ជើញលោកដានៀងស្ដាប់សេចក្ដីរាយការណ៍របស់លោកលេងម៉ាលីជុំវិញរឿងនេះ វេទិកាកម្មសិទ្ធិបញ្ញានៅថ្ងៃទី25មេសាគឺជាកិច្ចពិភាក្សារវាងស្ថាប័នរដ្ឋនិងវិស័យឯកជនរួមគ្នាលើកកម្ពស់និងឲ្យតម្លៃដល់ការការពារកម្មសិទ្ធិបញ្ញានៅកម្ពុជា កិច្ចពិភាក្សានេះក៏ផ្តោតលើផលប៉ះពាល់កម្មសិទ្ធិបញ្ញាក្នុងគ្រប់វិស័យនិងការអនុវត្តច្បាប់កម្មសិទ្ធិបញ្ញាធនធាននិងការអនុវត្តប្រសើរបំផុតប្រធានបេសកកម្មការទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាអ្នកនាងជូលីជុងមានប្រសាសន៍ថាការការពារកម្មសិទ្ធិបញ្ញាមិនមែនការពារផលប្រយោជន៍តែសហគមន៍ពាណិជ្ជកម្មឬពាណិជ្ជករទេគឺការពារប្រយោជន៍ដល់យើងម្នាក់ៗតាមវិធីផ្សេងៗគ្នា ការការពារកម្មសិទ្ធិបញ្ញាក៏ជំរុញលើកទឹកចិត្តដល់ការអភិវឌ្ឍផ្នែកសេដ្ឋកិច្ចវិទ្យាសាស្ត្រនីតិរដ្ឋភាពច្នៃប្រឌិតការបង្ហាញផ្នែកវប្បធម៌និងវិស័យសំខាន់ៗជាច្រើនទៀត And I'm pleased to say that Cambodia is really making strides in all these sectors. ខ្ញុំរីករាយនឹងនិយាយថាប្រទេសកម្ពុជាកំពុងប្រឹងប្រែងតស៊ូប្រយុទ្ធដើម្បីវិស័យទាំងនេះចំណុចមួយដែលប្រទេសកម្ពុជាបានអនុវត្តដោយភាពវិជ្ជមានក្នុងការការពារកម្មសិទ្ធិបញ្ញាគឺពាក់ព័ន្ធទៅនឹងថ្នាំពេទ្យថ្នាំពេទ្យខ្លាំងៗគឺជាការគម្រាមកំហែងដល់អាយុជីវិតពលរដ្ឋសូមស្រមៃមើលថាពេលដែលយើងចេញទៅទិញថ្នាំពេទ្យឲ្យកូនឬយាយតាហើយថ្នាំទាំងនោះមិនមានប្រសិទ្ធភាពឬអាចធ្វើឲ្យរត់តែមានបញ្ហ
កត្តានេះហើយដែលកម្មសិទ្ធិបញ្ញានៃការផលិតថ្នាំពេទ្យត្រូវការពីនោះវាក៏មានសារៈសំខាន់ដែរព្រោះគំនិតបង្កើតថ្មីរកឃើញថ្មីខាងវេជ្ជសាស្ត្រក៏ពឹងផ្អែកទៅលើច្បាប់ការពីដែរការស្រាវជ្រាវនិងការផលិតថ្នាំថ្មីៗត្រូវចំណាយច្រើនណាស់ដូច្នេះបើក្រុមហ៊ុនមិនរកប្រាក់ចំណេញពីការរកឃើញថ្នាំថ្មីបានក្រុមហ៊ុននេះក៏នឹងមិនមានធនធានដើម្បីបង្កើតការព្យាបាលថ្មីដែលជួយសង្គ្រោះជីវិតបានដូចគ្នា ឧស្សាហកម្មបង្កើតថ្មីៗនិងការនាំចេញផលិតផលមានគុណតម្លៃ So think about that. If Cambodia becomes a leader in intellectual property rights protection, ចូលកថាកម្ពុជាខ្លាចជាអ្នកនាំមុខគេក្នុងការការពារកម្មសិទ្ធិបញ្ញាកម្ពុជានឹងទទួលបានផលប្រយោជន៍ពីកំណើនសេដ្ឋកិច្ចនិងផ្ដល់ការងារដែលមានប្រាក់ខែខ្ពស់មួយទៀតគឺការការពារកម្មសិទ្ធិបញ្ញារបស់កម្ពុជាខ្លួនឯងផ្ទាល់ គឺខ្ញុំសម្ដៅដល់បទភ្លេងនិងចម្រៀងដើមដល់ពីរោះរបស់ខ្មែរព្រមទាំងបច្ចេកវិទ្យាបង្កើតថ្មីដែលបង្កើតនៅទីនេះពេលថ្មីៗនេះទន្ទឹមគ្នានេះអនុរដ្ឋលេខាធិការនិងជាប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយក្រសួងមហាផ្ទៃលោកមេជសុផាណាឲ្យដឹងថាបេសកកម្មរបស់គណៈកម្មាធិការបានប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយជាច្រើនដែលបង្កហានិភ័យខ្ពស់ដល់សុខភាពនិងសុវត្ថិភាពសង្គម មានជាអាតគឺថ្នាំពេទ្យនិងម្សៅលាបស្បែកអនៅថ្មីថ្មីនេះគឺយើងទើបតែបើប្រន្មាតការបិទរោងចក្រមួយកន្លែងនិងស្តរីទីកន្លែងនៅសាក់ស្មៅនិងនៅទីក្រុងភ្នំពេញហើយយើងចាប់ព្រឹកអូបបានផលិតផលខ្លែងខ្លាយគ្រឿងសម្អាងគ្រប់ប្រភេទតាំងពីថ្នាំលាបសក់តាំងពីម៉ាស់បិទមុខតាំងពីម្សៅលាបមុខឲ្យសលាប ស្អីទាំងបាននឹងគឺ30តោនអញ្ចឹងឥឡូវយើងកំពុងតែដំណើរការនីតិវិធីតាមផ្លូវច្បាប់នៅតុលាការហើយហើយយើងក៏មានតំណាងរបស់ផលិតផលនានាដូចជាសេស៊ីដូរបស់ជប៉ុនដូចជាផលិតផលតាមម៉ោថៃគឺត្រឹកនៅពេលព្រឹកនេះគឺមានបេសកកម្មក្រុមការងាររបស់ខ្ញុំមកក្រុមកំពុងធ្វើការជាមួយនឹងទូតថៃដែលមានទាំងមេធាវីតំណាងទូតតំណាងផលិតផលរបស់គេនឹងមកពិនិត្យថាតើគេនឹងរៀបចំ ពាក្យបណ្ដឹងដាក់របៀបម៉េចលោកមានប្រសាសន៍ទៀតថាផលិតផលមួយចំនួនជាពិសេសម្សៅលាបមុខដែលវាស្លាកថាផលិតនៅក្រៅប្រទេស គឺជាផលិតផលខ្លាញ់ខ្លាយនៅកម្ពុជាយើងបានបំផ្លាញនោះគឺថារອບសត្វតោនមកហើយក្នុងនោះមានទាំងថ្នាំពេទ្យមានទាំងវីតាមីនមានទាំងសូរ៉ាភេសជ្ជៈដែលមានជាតិស្វឹងនោះគឺច្រើនចំនួនច្រើនណាស់គឺរອບសត្វតោនប៉ុន្តែនេះក៏យើងក៏គួរតែយល់ដែរដោយសារប្រទេសយើងគឺប្រទេសប្រើប្រាស់អញ្ចឹងយើងនាំចូលគ្រប់សត្វសារពើទាំងអស់ អញ្ចឹងដោយថាយើងឲ្យតែឃើញផលិតផលមកយើងដឹងហើយយើងប្រើប្រាស់បើយើងមិនទាន់បានបញ្ជាក់ហាងអានឹងរបស់នឹងវាមកពីរោងចក្រគេដើមឬក៏មកកប់ពីផ្សែងផ្លាយត្រឹមប៉ោយប៉ែតឬក៏មកត្រឹមតាខ្មៅឬក៏ប្រេងហូលដូចខ្ញុំជម្រាបបង្ហាញវិញអញ្ចឹងលោកមីសុផាណាបញ្ជាក់ទៀតថាដោយសារកិច្ចប្រឹងប្រែងរបស់គណៈកម្មាធិការនេះអង្គការសហប្រជាជាតិបានផ្ដល់ម៉ាស៊ីន1គ្រឿងសម្រាប់ធ្វើតេស្តថ្នាំពេទ្យ ម៉ាស៊ីនគេហៅថាទ្រូស្កែននឹងសម្រាប់តេស្តឱសថដើមវត្ថុធាតុដើមនឹងគឺគ្រប់ដោយគាត់ប្រកាសយ៉ាងទេឧទាហរណ៍ថាបារ៉ាសេតាមុល500ក្រាមនឹងគឺវាបាន500ក្រាមនឹងអត់ឬក៏ថ្នាំសះគេហៅអង់ទីយោទិចនឹងដែលវាប្រកាសថាអញ្ចឹងមានគ្រប់ដែរឬក៏អត់មន្ត្រីជំនាញរបស់យើងក៏ទទួលបានការវឹកវើលបណ្ដុះបណ្ដាលហើយយើងក៏បានចាប់ដើមបញ្ចូលទិន្នន័យថ្នាំទាំងអម្បាម៉ានដែលទទួលបានការអនុញ្ញាត ឲ្យចែកចាយនៅក្នុងប្រទេសកម្ពុជាដល់ក្រសួងសុខាភិបាលនេះតែទៀតនឹងយើងនឹងចាប់ដើមធ្វើសកម្មភាពត្រួតពិនិត្យឱសថនៅទូទាំងប្រទេសចិត្តតោនឹងការលើកកម្ពស់នឹងការអនុវត្តច្បាប់កម្មសិទ្ធិបញ្ញានេះដែររដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មទទួលបន្ទុកនាយកដ្ឋានកម្មសិទ្ធិបញ្ញាលោកអុកប្រជាដឹងថារហូតមកដល់ពេលនេះក្រសួងរបស់លោកបានចុះបញ្ជីផលិតផលទូទៅជាង 60,000 ម៉ាត្រឆ្នាំ 2016យើងបានទទួលការចុះបញ្ជីចំនួន 6,719 ម៉ាត្រចុះបញ្ជីទាំងអស់គឺយើងចុះបាន 4,737 ម៉ាត្រហើយចុះបញ្ជីសាលាវិញគឺបាន 4,760 ម៉ាត្រអានេះសម្រាប់ការចុះបញ្ជីរបស់យុវជនកម្មសិទ្ធិបញ្ញានៅក្រសួងពាណិជ្ជកម្មលោកថាក្នុងរយៈពេលកន្លងទៅនេះ ក្រសួងបានផ្សព្វផ្សាយដល់អ្នករកស៊ីនិងដៃគូវិនិយោគអំពីការចុះបញ្ជីម៉ាកការការពារម៉ាក
ការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយនិងការផ្ដល់សិទ្ធិអ្នកនិពន្ធដូចជាតន្ត្រីភាពយន្តនិងសិលបៈជាដើមដើម្បីលើកកម្ពស់វិស័យកម្មសិទ្ធិបញ្ញានេះខាងលោកនឹងធ្វើសិក្ខាសាលាជាបន្តទៀតនៅពេលខាងមុខនេះ ស្របគ្នានេះដែរទីប្រឹក្សារដ្ឋាភិបាលលោកសុកស៊ីផាណាមានអនុសាសន៍ថាក្រមវិស័យឯកជនត្រូវបន្តលើកកម្ពស់ការយល់ដឹងអំពីកម្មសិទ្ធិបញ្ញាបន្ថែមទៀតដល់សាធារណជនដោយមិនរងចាំស្ថានទូតអាមេរិករៀបចំធ្វើជាពិសេសក្រុមហ៊ុនភាពយន្តដែលកំពុងតែមានភាពរឹងមាំរាល់ថ្ងៃខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញទទួលអ្នកខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់ ស្ថានភាពព្រៀងថាវិការឆ្នាំ2018របស់ក្រសួងការបរទេសអាមេរិកបង្ហាញថារដ្ឋបាលរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំគ្រោងនឹងកាត់បន្ថយទឹកប្រាក់ជំនួយអភិវឌ្ឍន៍ស្ទើរតែទាំងស្រុងដល់ប្រទេសកំពុងអភិវឌ្ឍន៍តិចតួចនានាលើពិភពលោកក្នុងនោះរួមទាំងកម្ពុជាផងដែរអ្នកវិភាគនិងក្រុមមើលការអភិវឌ្ឍន៍សង្គមមើលឃើញថា ការគ្រោងកាត់បន្ថយចំនួនរបស់អាមេរិកនេះគឺធ្វើឡើងជាលក្ខណៈទូទៅហើយមិនមានជាប់ពាក់ព័ន្ធទៅនឹងដំណើរការវិវត្តថ្មីៗនៃស្ថានភាពនយោបាយនៅប្រទេសកម្ពុជានោះឡើយគណៈបក្សសង្គ្រោះជាតិបានសម្រេចរៀបចំសមាជវិសាមញ្ញឡើងវិញក្រោយពីក្រសួងមហាផ្ទៃចាត់ទុកសមាជវិសាមញ្ញលើកទី1ជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំកណ្ដាបកកាលពីដើមខែមីនា ថាអនុវត្តផ្ទុយពីលក្ខន្តិកៈរបស់ខ្លួនហើយតម្រូវឲ្យគណៈបកនេះរៀបចំឡើងវិញអ្នកខ្លំមើលនយោបាយយល់ឃើញថាការរកលេសរបស់រដ្ឋាភិបាលនៅពេលនេះគឺមិនមានអ្វីក្រៅពីចេតនាចង់ធ្វើឲ្យគណៈបកប្រឆាំងដើរដល់ផ្លូវតល់ច្រកនោះឡើយលោកអេងចៃអៀងមន្ត្រីជាន់ខ្ពស់និងជាអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិបានបញ្ជាក់នៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃអង្គារម្សិលមិញថាអ្វីៗបាន
ដែលបានចូលរួមក្នុងគណៈកម្មាធិការនយោបាយរបស់គណៈបក្សសង្គ្រោះជាតិនិងក៏ប្រជុំដើម្បីតែងតាំងអនុប្រធានទាំងបីនាក់ឲ្យសອບតាមលក្ខន្តិកៈថ្មីនេះបាទអ្នកសង្កេតការណ៍នៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជា ហៅកាត់ថាអង្គការខនហ្វ្រែលប្រចាំនៅខេត្តរតនគិរីអំពាវនាវឲ្យក្រុមការងារចែកបានព័ត៌មានបោះឆ្នោតប្រកាន់ជំហរអព្យាក្រឹតដើម្បីចែកបានជូនដល់ប្រជាពលរដ្ឋដោយគ្មានការរើសអើងគណៈបកនយោបាយ លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអធិស្រ័យនាពេលនេះសូមបញ្ចប់តែប៉ុណ្ណេះ យើខ្ញុំសូមគោរពជូនពរដល់អស់លោកដានៀងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លៀតឡើយចា៎នាងខ្ញុំម៉ៃសុធានីនិងខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា ជាអេស៊ីសរ៉ៃតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសរ៉ៃតាមរយៈរលកធាតុអាកាសខ្លី 11340 kHz ស្មើនឹងកម្ពស់25ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសរ៉ៃតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www